ជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបនាងខ្ញុំម្ដងទៀតសម្រាប់បងប្អូនណាដែលត្រូវការ boost review page ចំពោះការ boost review page នេះផងដែរគឺអត់មានអីពិបាកទេដែលគ្រាន់តែយើងត្រូវការ link page របស់យើងតែប៉ុណ្ណឹងហើយក្នុងការ boost review page នេះផងដែរចំពោះបងប្អូនដែលចង់ឲ្យ page របស់បងប្អូនមានសុវត្ថិភាពមានចង់មានជំនួយការពីអ្នកដទៃហើយអ្នកដទៃនោះអត់មានណាឆ្ងាយបងប្អូនគឺខ្លួនឯងនឹងហ្មងយើងគ្រាន់តែត្រូវការ link page របស់យើងហ្នឹងដើម្បីយកទៅ boost នៅក្នុង website មួយហើយក្នុងការ boost បានផងដែរគឺយើងត្រូវការអឺ link ចំពោះ link យើងចុច copy link ឲ្យហើយមកពេលដែលយើង copy link អីហើយគឺយើងត្រូវចូលទៅក្នុង Safari ឬក៏ Google Chrome បងប្អូនដែលប្រើ Android គឺមាន Google Chrome ស្រាប់តែនេះខ្ញុំគឺត្រូវចូលទៅក្នុង Safari សិនបន្ទាប់មកគឺយើង search ពាក្យថា sabai.smm.com ពេលដែលបងប្អូន search ឲ្យអស់ក្បាលអស់កតុយប៉ុណ្ណឹងមកបងប្អូននឹងឃើញ website របស់យើងមួយដែលមានឈ្មោះថាសបាយ SMM ហើយមាន logo រូបតុក្កតាចំពោះបើបងប្អូនដែល search អត់អស់ដល់ពី .com អាចនឹង load website ផ្សេងផ្សេងមួយចំនួនទៀតដែលយើងអត់ស្គាល់នឹង load មកជាមួយដែរអញ្ចឹងបងប្អូន search ឲ្យអស់ពាក្យវាមកសបាយ SMM.com ហើយយើងចុចពាក្យថា search ទៅនោះនឹងឃើញ website តែយើងមួយនៅលើគេហ្នឹងបន្ទាប់ពីយើង search ឃើញ website ហ្នឹងហើយយើងគ្រាន់តែចុចនៅលើ website ហ្នឹងមកពេលដែលយើងចុចនៅលើ website ហ្នឹងហើយគឺបងប្អូនគ្រាន់តែដាក់ username password ដើម្បី login ចូលប្រើប្រាស់ឧទាហរណ៍ថា username របស់នាងខ្ញុំគឺមានឈ្មោះអញ្ចឹងហើយបន្ទាប់មកយើងដាក់ password របស់យើងមក password គឺជា password email ដែលយើងយកទៅចុះឈ្មោះប្រើប្រាស់ website ហ្នឹងចំពោះដែលបងប្អូនដែលមិនទាន់បានចុះឈ្មោះប្រើប្រាស់ website ទេអាចចុចនៅកន្លែង sign up ខាងលើនេះបានហើយយើងទៅមើលពីរបៀបចុះឈ្មោះប្រើប្រាស់ website នៅវីដេអូមុនបងប្អូននាងខ្ញុំបានធ្វើវីដេអូមុនពីរបៀបចុះឈ្មោះប្រើប្រាស់ website នៅក្នុង channel YouTube របស់នាងខ្ញុំហើយបងប្អូនគ្រាន់តែអូសទៅមើលហើយមើលពីរបៀបចុះឈ្មោះប្រើប្រាស់ website ហ្នឹងទៅហើយពេលបងប្អូនចុះឈ្មោះប្រើប្រាស់ website ហ្នឹងបងប្អូនត្រូវចាំ username ហើយ password ទុកផងជៀសវាងថ្ងៃក្រោយយើងចូលអឺ login ដើម្បីប្រើប្រាស់ម្ដងទៀតកុំឲ្យយើងភ្លេចហើយបើបងប្អូនអាសាភ្លេចទេអាច screenshot ទុកឬក៏ note ទុកអីក៏បានដែរគឺវាអត់មានអីពិបាកទេបន្ទាប់មកយើង login ចូលមកពេលដែលយើង log in ហើយគឺបានមកដល់កន្លែងប្រើប្រាស់សេវាកម្មរបស់យើងនេះបងប្អូនអឺក្នុង website របស់នាងខ្ញុំគឺមានទឹកប្រាក់បន្តិចបន្តួចដែរហើយកន្លែងដាក់ទឹកប្រាក់នៅក្នុងគេតំណែង website នោះបងប្អូនអាចដាក់ពីចំនួន50សេនឡើងបងប្អូនគ្រាន់តែមានចំនួន0.50ដុល្លារក៏បងប្អូនអាចដាក់បានដែរគឺគ្រាន់តែចុចកន្លែងសញ្ញាព្រួយនៅខាងឆ្វេងដៃនេះបន្ទាប់មកបងប្អូនឃើញពី add fund បងប្អូនក៏ចុចនៅលើពី add fund ហ្នឹងទៅបន្ទាប់មកបងប្អូនមករើសសេវាកម្មនៅខាងក្រោមនេះបងប្អូនឃើញមានសេវាកម្មផ្សេងផ្សេងទៀតមានសេវាកម្ម YouTube Facebook Twitter Telegram អីចឹងទៅប៉ុន្តែថ្ងៃនេះគឺយើង boost review page អញ្ចឹងគឺវានៅក្នុង Facebook អញ្ចឹងយើង select យកសេវាកម្ម Facebook មកពេលដែលយើង select យកសេវាកម្ម Facebook ហើយបងប្អូនមកមើលកន្លែងខាងក្រោមដែលមានឈ្មោះថា category ហ្នឹងបងប្អូនចុចនៅលើកន្លែងហ្នឹងមកពេលដែលបងប្អូនចុចនៅលើកន្លែងហ្នឹងហើយបងប្អូនអូសរកមើលពាក្យថា Facebook page review នេះបងប្អូន Facebook page review ហើយក៏មិនមានតែ page review មួយដែរគឺមាន Facebook post like មាន post share post comment អីចឹងទៅគឺយើងបូសេវាកម្មបានច្រើនផ្សេងទៀតហើយប៉ុន្តែថ្ងៃនេះវីដេអូយើងគឺ focus ទៅលើ review page ចឹងយើងយកសេវាកម្ម review page ហ្នឹងមកបន្ទាប់មកទៀតមកដល់កន្លែងកឡោននេះបងប្អូនកឡោននេះគឺជាកឡោនដែលសេវាកម្មដែលយើងត្រូវយកហើយបងប្អូនមើលតាមសេវាកម្មវាមួយមួយគឺមានតម្លៃអឺ16ដុល្លារក្នុង1000 review មានតម្លៃទី2មានតម្លៃ30ដុល្លារក្នុង1000 review អញ្ចឹងយើងយកតម្លៃធូរថ្លៃសិនមកបន្ទាប់មកយើង paste link យើង paste link យើងបាន copy ពីដើមវីដេអូយើងគ្រាន់តែ paste link page របស់យើងចូលក្នុងកន្លែងហ្នឹងមកហើយមកដល់កន្លែងនេះគឺបងប្អូនមកទៅសេចំនួនពាក្យ review ដែលខ្លួនឯងបងប្អូនអាចកំណត់អត់អាចកំណត់នៅអាកន្លែងនេះដែលយើងកំណត់ដូចរដងនឹងបានទេបងប្អូនត្រូវមកទៅសេពាក្យ review ដល់ថាបងប្អូនចង់ review page ខ្លួនឯងពាក្យថា good page បងប្អូនទៅសេពាក្យ good page ចឹងមកហើយឧទាហរណ៍ថាបើបងប្អូនចង់បានអឺពី review អញ្ចឹងបងប្អូនគ្រាន់តែចុចពាក្យ return នៅកន្លែង keyboard យើងនេះមកបើន័យថាវាចុះបន្ទាត់អញ្ចឹងក្នុងមួយចុះបន្ទាត់ស្មើនឹងអឺមួយ review ឧទាហរណ៍ថានឹងខ្ញុំ comment ពាក្យថា save safe បានន័យថាសុវត្ថិភាពបន្ទាប់មកឃើញបងប្អូនឃើញវាលោតពាក្យ2ឯងអាចំនួននៅខាងលើហ្នឹងគឺជាចំនួន total សរុបនៃចំនួន review ហើយខាងក្រោមយើងទៅសេពាក្យ review បានដោយខ្លួនឯងអញ្ចឹងបងប្អូនចុះបន្តមួយទៀតមកthis page is great អញ្ចឹងបានន័យថាយើងបាន3 review ហើយហើយយើងដាក់អឺមកហើយចំនួន3 review ហ្នឹងយើងចំណាយពេលចំណាយទឹកប្រាក់ប៉ុណ្ណាអីប៉ុណ្ណាគឺវាលោតឆាចនៅខាងក្រោមនេះបានហើយពេលដែលបងប្អូនដាក់ចំនួនប៉ុណ្ណឹងអីអស់ហើយបងប្អូនអាចអឺមើលចន្លោះនៅខាងលើថាយើងនៅខ្វះចន្លោះកន្លែងណាអត់អត់ខ្វះទេអញ្ចឹងបានន័យថាយើងអាច boost ឬក៏ submit បានហើយឧទាហរណ៍ថាបើបងប្អូនអត់ទាន់ចង់ដាក់ច្រើនចំណាយលុយអាចអស់ច្រើនអីចឹងបងប្អូនអាចដាក់តែ2អីក៏បានដែរអញ្ចឹងបងប្អូនអាចដាក់2បានបងប្អូនដាក់2ហ្នឹងបងប្អូនអឺគ្រាន់តែទៅសេពាក្យហ្នឹងមកពេលដែលបងប្អូនដាក់2ហ្នឹងហើយបងប្អូនក៏ចុចពាក្យ submit ពេលដែលបងប្អូនចុចពាក្យ submit ហើយវានឹងឃើញវិក័យប័ត្រពណ៌ខៀវបែបនេះបានន័យថាការបញ្ជាទិញសេវាកម្មរបស់យើងនឹងគឺជោគជ័យរួចរាល់ជាការស្រេចហើយហើយបើបងប្អូនមានចម្ងល់កន្លែងណាពីរបៀបបូសេវាកម្មផ្សេងទៀតទេបងប្អូនអាច comment សួរនៅខាងក្រោមវីដេអូបានហើយបើបងប្អូនចង់ដឹងពីរបៀបបូសេវាកម្មផ្សេងទៀតបងប្អូនកុំភ្លេចជួយ subscribe នៅលើ channel YouTube របស់នាងខ្ញុំផងហើយចាំជួបគ្នានៅវីដេអូក្រោយអរគុណនិងជម្រាបលាបងប្អូនទាំងអស់គ្នាដែលមើលវីដេអូនេះពីដើមដល់ចប់។